ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចក្រណៈនេះផងដែរនាងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាសដែលមានចំណងជើងថាក្តៅក្តៅក្រសួងវប្បធម៌និងវិចិត្រសិល្បៈរួមទាំងកុងស៊ុលកម្ពុជាប្រចាំនៅប្រទេសថៃកំពុងស្រាវជ្រាវលើករណីការសាងសង់ប្រាសាទដូចអង្គរវត្តនៅលើទឹកដីថៃ ចាក់ក្រសួងវប្បធម៌និងវិចិត្រសិល្បៈរួមទាំងកុងស៊ុលកម្ពុជាប្រចាំនៅប្រទេសថៃកំពុងស្រាវជ្រាវលើករណីការសាងសង់ប្រាសាទដូចអង្គរវត្តនៅលើទឹកដីថៃនេះបើតាមប្រសាសន៍លោកជំទាវភឿងសក្កណារដ្ឋមន្ត្រីក្រសួងវប្បធម៌និងវិចិត្រសិល្បៈបញ្ជាឲ្យ ចាំតាមរយៈការផ្សព្វផ្សាយនៅក្នុងបណ្ដាញសង្គមនានាបានឲ្យដឹងថាប្រាសាទដូចអង្គរវត្តរបស់កម្ពុជាកំពុងសាងនៅទឹកដីថៃការសាងសង់ប្រាសាទដែលចម្លងចេញពីរូបរាងប្រាសាទអង្គរវត្តរបស់កម្ពុជានេះគឺស្ថិតនៅខេត្តបរិរម្យប្រទេសថៃតាមការលើកឡើងនៅក្នុងបណ្ដាញសង្គម ក៏បានឲ្យដឹងដែរថាវិស្វករដែលសាងសង់ប្រាសាទដោយចម្លងតាមប្រាសាទអង្គរវត្តរបស់កម្ពុជានេះក៏មានការមិនសប្បាយចិត្តចំពោះការរិះគន់លើស្នាដៃរបស់គេដែលកំពុងសាងសង់នេះដែរលោកជំទាវរដ្ឋមន្ត្រីក្រសួងវប្បធម៌និងវិចិត្រសិល្បៈបញ្ជាក់បន្ថែមថាក្រសួងបានតេតងទៅកុងស៊ុលកម្ពុជាប្រចាំនៅទីនោះ ឲ្យស្រាវជ្រាវករណីនេះឲ្យបានល្អិតល្អន់ផងដែរចា៎ចា៎ហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចា៎គឺមានតែប៉ុណ្ណឹងចា៎ហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចា៎ដែលតែងតែតាមដាននិងគាំទ្រនៅឆានែលរបស់នាងខ្ញុំជារៀងរហូតមកចា៎ហើយសូមបងប្អូនកុំភ្លេចជួយចុច Subscribe និងរូបបណ្ដឹងម្នាក់មួយផងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀត ចាសសូមអរគុណសូមជម្រាបលា